អូយម៉ែអើយម៉ែអាគេមិនទាន់បើកផងហ្នឹងណាចេញពីមួយចូលមួយចេញពីមួយចូលមួយ អាណាម៉ាញ់ម៉ែតែសំខាន់អានស្វាយតើមកជាអានណាអូយតើតើមកពុតអានណា បងអើយបងបុយហៅស្រីស្អាតមិញណាហៅពីណាគេហៅខ្ញុំមែន ទេខ្ញុំមិនបានហៅយើងណាខ្ញុំហៅម៉ែយើងតា អញចង់តែសារជួបជួយទេនេះ សម្បកនំស្រួយ ស្នូលក្រែមសូកូឡាមួយកញ្ចប់តម្លៃត្រឹមតែ500រៀលប៉ុណ្ណោះក្មេងក៏ញ៉ាំបានចាស់ក៏ញ៉ាំបាន ថ្ងៃស្អែកចង់សារកានហើយណាចង់សារចង់កូនតែស្រ័យអណាបាយខាត់បាយខាត់ទៅចង់ណៃអូអត់តែផ្លឹកទៅសំលើមីកទៅបាជីសាប់ ហើយថ្ងៃនេះយើងទទួលទៅធ្វើទាន់មានលុយតែយងនឹងចាយខ្ទេចទទួលទៅទិញថ្មីមិនទាន់បានមើលផងខូចបាត់អូយមិនបាច់ចងស៊ូចងអីទេប្រើទៅរមាំង បែកតាតាបែកតាអាបែកតា ហ៊ីហុយថៃម៉េហ្នឹងស្លាន់ស្លោស្លាន់ស្លោនោះ ក៏ទៅទេចូលមកទៅវត្តទេមកកង ថៃម៉េទៅមកពីវត្តអីហុយឲ្យខ្ញុំជូនទៅវត្តស្អីទៀត មីកតើតានៅវត្តមិនគេដាក់អត់ទេផ្លាំងអញចង់ជីណា អហ៊ីម៉ែហុយម៉ែចាស់ឲ្យទៅចង់ជីរបស់កូនក្មេងហ្នឹងអត់ចេះខ្មាស់គេទេ មកគេបានជីមេមីកតើ ម៉ែអើយម៉ែហុយមានលុយប្រហែលចង់ទៅជិះអាទិភ្លើងហ្នឹង អញមានលុយណាយ៉ាលុយហើយសិនតើ ទេអត់មានទេម៉ែលើខ្ញុំទុកធ្វើទទួលតា តើអញជាពាក់សិនចាំមានចាំអានឲ្យវិញ អើយគ្មានបានយកទៅធ្វើទេទូទូខ្ញុំហ្នឹងខ្ចីដឹងខ្ចីហ៎ម៉ែឯងមកខ្ញុំជូនទៅមួយផ្លែតស្អីចាស់ហើយនោះចង់ជិះរបស់កូនក្មេងទៀតម៉ែម៉ែហុយឯណាទៀតភ្លើងពងម៉ែឯងនោះ នោះហើយមិនខេនទេមែន អូយគេបាត់បាត់ឯនោះអី មកក៏អញជីដែរ មកតាមតាណារមងណាអូយគេបាត់ហើយហ្នឹងនៅប្រឹងជិះទៀតណា ទីនេះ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 ស្វាយកទៅតើនេះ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  អូយម៉ែអើយម៉ែក្តៅអាទៅផ្ទះវិញណា ហ៊ីទៅផ្ទះថៃអានលើពងមកផ្លែសិន អូយម៉ែអើយម៉ែអាគេមិនទាន់បើកផងហ្នឹងចេញពីមួយចូលមួយចេញពីមួយចូលមួយ អាណាម៉ាញ់ម៉ែតែសំខាន់អានស្វាយ អូយម៉ែក្តៅណាអូយអូយទៅអញអូយដាំដូងឥឡូវហើយ អូយស្វាយអាមេកតើឡានអានណាអូយស្វាយណាកតើមកជីអានណាអូយកតើតាមកពុតអានណា អូយម៉ែអូយម៉ែមកក្តៅមកទៅផ្ទះមក អូយអាមេកំពុងតែស្វាយហ៎ អូយមកសុបាយស្អីទេ ផ្ទះមេកតើតែមេកតើច្បាស់ទៅតែមើលខំសិននេះ អីលខោនម៉ែស្មានហ្នឹងម៉េចមក មេកតើស្វាយពុតអានណា អូយដឹងស្អីម៉ែឯងទៀតរោគរាកបងណាវិតនីរបងប្រាប់តាគេមិនទាន់បើមិនទាន់បើនៅ5ជីហាកតាថ្ងៃឆៃនេះ មេកតើហាយាយាម៉ែ និយាយឲ្យម៉ែឯងដឹង មកពីណាហ្នឹងស្អាត កទូទៅកទូគេហៅអានស្អាតទៅ ម៉ែគេហៅខ្ញុំតា គេហៅអាន គេហៅខ្ញុំ គេហៅអាន គេហៅខ្ញុំតា ឥឡូវហែងទៅសួរគេមកហៅពីណា ចាំមួយខ្ញុំទៅសួរគេ បងអើយបងបុយហៅស្រីស្អាតមិញណាហៅពីណាគេហៅខ្ញុំមែន ទេខ្ញុំមិនបានហៅយើងណាខ្ញុំហៅម៉ែយើងតា អញចង់តែសារជួបជួយទេនេះ ចាំទុកឯងយប់នឹងអញមកឲ្យដេកអោបឯង ហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវសូមណែនាំជាមួយនឹងនំកូកូម៉ូនំកូកូម៉ូគឺជាប្រភេទអាហារសម្រន់ណាបងប្អូនទាំងអស់គ្នាកូនក្មេងក៏អាចញ៉ាំបានមនុស្សធំក៏អាចញ៉ាំបានអ្វីដែលសំខាន់សំបកខាងក្រៅឡើងស្រួយហើយមានស្នូលក្រែមសូកូឡានៅខាងក្នុងទៀតហើយសម្រាប់នំកូកូម៉ូនេះដែរបងប្អូនទាំងអស់គ្នាញ៉ាំហើយចង់ញ៉ាំទៀតញ៉ាំហើយចង់ញ៉ាំទៀតនិយាយទៅជក់មាត់តែម្ដងហើយបងប្អូនទាំងអស់គ្នាហើយបាននិយាយពីតម្លៃវិញមកកញ្ចប់ត្រឹមតែ500រៀលទេបងប្អូននិយាយទៅនំកូកូម៉ូឆ្ងាញ់ជាងក្រែមសូកូឡាច្រើនជាង។